រូបជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាញាក់សាច់ត្រើកត្រើកតែម្ដងការប្រកួតជល់មន់យករង្វាន់ Mazda 2019នឹងធ្វើឡើងបាទប្រិយមិត្តរបស់យើងលោកពុទ្ធជាបានដឹងហើយពាក់ព័ន្ធជាមួយនឹងលបែងនៅក្នុងប្រជាជនជាតិកម្ពុជារបស់យើងពុទ្ធជាមានលបែងច្រើនប្រភេទមានលបែងជលមន់ចាក់ខ្លាឃ្លោកបាទកន្ទុយលេខនិងលបែងផ្សេងៗទៀតដែលយើងបាទមិនអាចរៀបរាប់អស់នោះទេតែថ្មីថ្មីនេះស្រាប់តែមានបុរសម្នាក់បានធ្វើការបាទជលមន់ចាប់យករង្វាន់ Mazda 2019ដែលរថយន្តស៊េរីទំនើបនេះនឹងត្រូវបានដាក់តាំងនៅពេលដែលធ្វើការប្រជល់មន់ដើម្បីយករង្វាន់មួយនេះបាទតើប្រិយមិត្តអ្នកដែលមានមន់តើមានចំណាប់អារម្មណ៍ដែរឬទេដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ទៅឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទពិតជារឿងមួយដែលមានការភ្ញាក់ផ្អើលខ្លាំងតាមទាំងមានការសារតតគ្នាជាច្រើនអំពីការប្រកួតជល់មន់ឈ្នះរង្វាន់រថយន្តស៊េរីទំនើបមួយគ្រឿងឆ្នាំ2019បាទដែលបាទទៀតផងរីឯតម្លៃវិញក៏មិនធម្មតាដែរអ្នកប្រព្រឹត្តនៅសង្វៀនចាស់ជ្រៃធំបាទប្រកួតនៅសង្វៀនចាស់ជ្រៃធំកោះធំខេត្តកណ្ដាលដោយមានគណនី Facebook មួយដែលមានឈ្មោះថាបាទ Map Issues បានលើកឡើងថាបាទបានលើកជាសាធារណៈថាការប្រកួតយករង្វាន់រថយន្ត Mazda 2019នៅថ្ងៃទី7ខែ4ឆ្នាំ2019នៅសង្វៀនចាស់បាទជ្រៃធំសម្រាប់អ្នកចូលរួមប្រកួត1ម្ចាស់ផ្ទះ2បាទវ៉ាន់3ឆាយ4សាន5ទីបាទ5ក៏ទីតាំងកំពង់សោម6កំពង់ស្ពឺ7អូនតាខ្មៅ8ធីស្អាង9បាទករណាបាទណារុងឡុងឌី10លូសបាទនៅមានបងប្អូន2ត្រង់ទៀតដើមឆាតមកខ្ញុំភ្លេចឈ្មោះហើយសូមឆាតប្រាប់ផងបងប្អូនអាចបងបាទអញ្ជើញមកចូលរួមចោះឈ្មោះបន្ថែមទៀតនឹងបងប្រាក់បាទបងប្រាក់កក់មុនចំនួន4000ដុល្លារដល់បាទដល់2000ដុល្លារបាទពី2000ដុល្លារដល់4000ដុល្លារនេះគឺជាតម្លៃមួយសម្រាប់ប្រាក់កក់ធ្វើការប្រកួតម្ដងដើម្បីទទួលបានរង្វាន់សេរីទំនើបឡានមួយគ្រឿង Mazda ឆ្នាំ2019បាទនេះគឺជាការប្រកួតសង្វៀនដ៏ធំមួយហើយការប្រកួតនេះគឺត្រូវតែបង់ប្រាក់បាទតាមការបញ្ជាក់គឺចាប់ពី2000ដុល្លារដល់4000ដុល្លារនេះគឺជាការបង់ប្រាក់មុននៅក្នុងការចូលរួមប្រកួតដើម្បីយកពានរង្វាន់រថយន្ត Mazda ឆ្នាំ2019បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា